Every night in my dream I see you, I feel you for across the distance and spaces between us. You have come to ម៉ែឯងអីក៏ជំទាវម្ល៉េះណា មានអីប្លែកពុករាល់ថ្ងៃហើយហ្នឹង ទៅប្រាប់ម៉ែឯងឆ្លងដល់អ្នកភូមិ go on. ហើយម៉ែជប់ច្រៀងទៅមើលអ្នកភូមិគេមើលមក អេហើយយើងជ្រៀងតែយើងតាមមានប៉ះពាល់ដល់អ្នកចិត្តខាងហ្នឹងហាអីហើយក៏មិនចេះ ប្រាប់មិនស្ដាប់ទេ ហើយចូលវាលេងហ្គេមដាច់យប់នោះក៏មិននិយាយផងអាលបានេះ Wherever you are. ហីបកកាយច្រៀងអញ្ចឹងមិនទៅវាស្រែតែឯងអត់រំខានមែនណាមិនអីហ่ะ មានម៉េចគាត់ថាខ្ញុំវិញ ខំឲ្យតែមែនតើណាតិចទៀតដឹងហ่ะ ម៉េចពុកយេក៏ទៅតែហ្នឹងណោះច្រៀងឲ្យរាល់ថ្ងៃ ឆ្លងហ៎បង មើលទៅបណ្ដោយបានហើយរឿងថ្មមករឿងច្រើនណា Near, far, wherever you are. ហោចាំគុំតាមបង អូឈុងទ្រង់ជុងឆាងឆាងឈុងឈុង អ៊ូ អាណាគេគប់ដបតែអញហ្នឹងហ៎ មានរឿងអីពុក គេគប់ដបផ្ទះអាភ្លឺ នោះពុកអញថាអីចេះខុស អ្នកណាគេគប់ដបតែអញហាចេញមកភ្លាមចេញមកឆាប់គប់ដុំថ្មមកយើងហ៎ជំរឿជគប់តាំងតោទៅវិញ បានហើយឯងអើយឈប់ត្រឹមហ្នឹងទៅគេដេកគេពួន ខ្ញុំមិនឆាប់ស្ងាត់មាត់ទៅពីអ្នកឲ្យកូនហ្នឹងប្រយ័ត្នតែចំទាដល់ក្នុងផ្ទះ គុំអញ្ចឹងម្ដងឲ្យរៀន អូ អឺម៉ែឯងល្មិចតិចដាច់ខ្យងងាប់ហើយអឺទៅមើលមើលមើលម៉ែឯងម៉ែឯង ម៉ែម៉ែ អឺរឹង បើស្រឡាញ់មិនដេចបងតកអូនចោល អី បើស្រឡាញ់មិនដេចមិនខ្វល់ខ្វាយ ដល់លួចណោះ អូយខ្ញុំគ្មានការអីទេហើយមិនដូចបារម្ភពីខ្ញុំដល់ហើយ យីមិនឲ្យខ្ញុំបារម្ភមិនក្រែងប្រពន្ធខ្ញុំហ่ะ ខ្ញុំដឹងថាខ្ញុំនេះវាស្អាតជាងគេក្នុងភូមិហើយប៉ុន្តែនេះវាចូលលក្ខណៈហួងហែងណាឯង បើឯងងាប់បាត់ទៅមានតែគេជួយបងធនាគារខ្ញុំ អេហើយមិនបារម្ភថាខ្ញុំនេះស្អាតទេ អត់ ធូ ពុកឃ្លានបាយហ่ะ មិនសួរម៉ែឯង ម៉ែ ស្អីមិនឃ្លានបាយស្អីអាតកាក្បាលមេក្រងឡើប្រឡំឡាំងើបបាក់គ្មានធ្វើស្អីរៀនកុំព្យូទ័ររៀនហើយស្អីតែឃ្លានបាយឃ្លានឲ្យឃ្លានទៅដាំស្អីទៅយេណែចានឲ្យកូនឯងចាំសិនណាខ្ញុំទៅយកបាយ ឯងហូបក្នុងផ្ទះអត់បានហ่ะ បានតែតែអត់មកហូបខ្ញុំធ្វើអញ្ចឹងដើម្បីពិន័យឲ្យកូនឯងហ្នឹងកុំឲ្យយប់ប្រឡប់ដេកយូរហើយងើបយូរ ក្តៅពុកហូបមិនចូលទេ អើយទ្រាំទៅមកពីឯងណានាំយើងលេងហ្គេមយកប្រឡប់ ខ្ញុំថាត្រឹមម៉ោង10ទេតែពុកឯងតិចទៀតតិចទៀតទៅមានអីមកមួយភ្លឺបាត់ អូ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 យងាប់ហើយមើលក្បាលវាសុទ្ធតែសាក់អូយយីរកឲ្យវាយូរយូរដូចលំមកខ្លួនឯងល្មិចទេនេះអូយអីហើយមើលស្អីហ្នឹងឯង មើលកម្មវិធីជ្រើសរើសប្រឡងចម្រៀងហ្នឹង ម្នេះមើលចង់វិញឲ្យស្អាតតែឈៀប កម្មវិធីប្រឡងចម្រៀងថ្មីប្លែកបានមកដល់កម្ពុជាហើយ ដើម្បីផ្ដល់ឱកាសដល់ពុកម៉ែបងប្អូនដែលចង់ក្លាយជាតារាចម្រៀង ឬក្លាយជាតារាចម្រៀងដ៏ល្បីនៅក្នុងប្រជាជាតិកម្ពុជា តើនៅចាំដល់ពេលណាប្រញាប់ដាក់ពាក្យរួនរនឡើង អ្នកដែលក្លាយជាម្ចាស់ពាននឹងទទួលបានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ កុំភ្លេចណាខ្ញុំរងចាំលោកអ្នកនៅទីនេះ ខ្ញុំក៏នៅទីនេះដែរដើម្បីចាំដាក់បន្ទុករាល់អ្នកទាំងអស់គ្នា ខ្ញុំឈុករតគណៈកម្មការចាំអ្នកទាំងអស់គ្នា ខ្ញុំ JM គណៈកម្មការរងចាំអ្នកទាំងអស់គ្នា អឺគេប្រកាសរកអ្នកចម្រៀងណាគាត់ដាក់ពាក្យស្នែង កុំអីម៉ែខ្មាស់គេ អឺមែនតាអីយើងជាម៉ែឯងណាមកកុំជួយ support យើងអេមកជួយចំប្លេចថែមអលបល បើឯងចង់ប្រឡងណាហាត់ច្រៀងឲ្យហើយទៅកុំឲ្យខ្មាស់គេមិនមែនប្រឡងតែយើងទេណា អូមែនតាអាកាយយកចិត្តខ្ញុំហ៎មិនដល់អាកូនក្បាលតងោនេះសោះអឺតោះឥឡូវយើងហាត់សមហី ដល់ អឺនេះនេះឯងចង់និយាយថាយើងហាត់ជ្រឿទាំងអស់គ្នាបើសិនជាខ្ញុំប្រឡងអត់ចប់បានឯងជាប់បើឯងអត់ជាប់បានតងោជាប់ហើយពេលនោះគ្រួសារយើងប្រកាសជាមានតារាមួយហើយហើយពេលដើរឃើញអ្នកភូមិកុំមើលអោនមើលទៅលើតោះតោះឥឡូវហាត់ច្រៀងតាមជួរខ្ញុំច្រៀងពីអ្នកឯងអាតងោច្រៀងពីអ្នកឯងចា បងតាមលឹងហើយថ្លៃឲ្យមិនអើនិនខ្ញុំ បងតាមក្រមុំបងតាមសំស្នេហា បង តាមអើយឲ្យតាមបងឲ្យតាមសំស្នេហាឧតាដាក់ពាក្យ តោះ តោះកុំឲ្យខាត់ពេលវេលាយូរឥឡូវនេះយើងចាប់ផ្ដើមប្រឡងចម្រៀង ចាសម្បត្តិជនទី1 ហើយមិនណាគេហៅបេក្ខជនទី1គ្មានឃើញអ្នកណាទៅអញ្ចឹង អូយហើយណាគេឲ្យប្រកាសហ្នឹងហ៎ណាគេលេខ1ហ៎ឯងមែន អត់ទេអត់ដឹងហងឯង គណៈកម្មការណាគេប្រឡងដំបូងគេហ៎ឥឡូវពងញ៉ៃញ៉ៃឆ្វេងឆ្វាញនេះ ហូយបងឯងហ្នឹងឯងបេក្ខជនទី1ហ៎ ខ្ញុំហ៎អូយណាទៅដឹងបើដាក់បេក្ខជនខ្ញុំបេក្ខនារីហ្នឹងតើឯងដល់យើងហើយ ហើយមិនហ្នឹងគាត់ទៅមកប្រឡងទាំងពូជនោះមីងមានកតាបមានអីនេះចុះទៅទុកមកកន្លែងសិនទៅ អូមែនតើឯងមកប្រឡងចម្រៀងសោះយកកាបូបយកអីមកទៅដូចទៅស្រុកហើយទៅយកទុកវិញសិនតើ ចាអញ្ចឹងគ្រូសាអ៊ីណាគេប្រឡងមុន ដឹងឲ្យធ្លាក់មុនបាត់ហើយ ខ្ញុំប្រឡងមុន ចាសំណែនាំឈ្មោះនឹងទីកន្លែងរស់នៅ បាទសប្តាហ៍ថ្ងៃគ្រួសារខ្ញុំរស់នៅក្នុងភូមិមួយ ចាហើយភូមិហ្នឹងភូមិអីដែរ បាទភូមិខ្ញុំរស់នៅ ខ្ញុំដឹងថាភូមិបងរស់នៅហើយតែតែខ្ញុំចង់សួរឈ្មោះហា អូភូមិខ្ញុំឈ្មោះរស់នៅបាទ អូហើយចុះបងមកប្រហែលអ្នកដែរ 3អ្នកប្រពន្ធកូនខ្ញុំ ចាអញ្ចឹងកុំឲ្យខាតពេលវេលាយូរចាប់ដើមត្មងទៅ មាននឹងបងទេមានស្ងួនពិសីឃ្លាតកាយឆ្ងាយស្រីឬស្រងចណៃព្រួលប្រែ ធ្លាក់ចាអាចទៅផ្ទះមុនបាន អូយគ្មានបានការសក់អាចាស់ឯងនេះទៅដល់ដំបូងធ្លាក់មុនគេបាទសំខាន់ណាស់ខ្មាស់គេពេញនឹងនោះជំរឿខ្ញុំវិញណា ចាសូមអីណែនាំឈ្មោះ ចាស់ខ្ញុំឈ្មោះកនិកាហាបកុយព្រៃរាល់ថ្ងៃនេះខ្ញុំរស់នៅក្នុងភូមិមួយដែលសម្បូរទៅដោយអ្នកចិត្តខាងចេះដឹងរឿងគេគាត់នោះឈ្មោះអង្គកាប់អង្គក់ហើយរាល់ថ្ងៃនេះខ្ញុំកប់រូបបក៏ជប់ពេលយប់ហើយសប្តាហ៍នេះខ្ញុំមានកូនម្នាក់ឈ្មោះអត្តងោលវានោះមកអាក្រក់ណាស់មិនកាត់រកខ្ញុំទេកាត់រកឲ្យវាហើយខ្ញុំស្អាតជាងគេក្នុងតកោអភិជន ហោហាយរបស់គេមែនតែដៃមួយ ចាថ្ងៃនេះបងស្រីយកបាត់អ្វីមកបងស្រីដែរ បត់ហើយ you like that ចាកុំឲ្យខាត់ពេលសូមបងត្រីចាប់ផ្ដើម Let's come come and goes the light up the sky and be not a two man a kiss say goodbye say copy usaram go chonika this no hana to say ha how you like that du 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 you like that du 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 អូយបោះដល់ក្រម ចានិយាយតាមត្រង់ណាបងការរំនិងការសម្ដែងគឺល្អឥតខ្ចោះដូចតារាកូរ៉េអញ្ចឹង ចាបងឆាអរគុណ ហើយមកបងក៏សមជាតារាកូរ៉េទៀត ចាចាអូយអូយខ្ញុំអបងខ្ញុំអអូននេះអូយតែដៃមួយ សម្រាប់ថ្ងៃនេះគឺថាបងធ្វើបានល្អមែនតើ No ចាហើយចាំងនិយាយហងងាប់អីអើយនឹងភាសាត្រូវក្របស្អីទេបើឲ្យណូទៅដែរ ក្រែងគេប្រឡងចម្រៀងហើយមានប្រឡងរាំណា ចឹងហ៎ អឺ ជំរាបសួរអន្តើយ រៀបសួរបងប្រុសបងស្រី អើឯណាបងប្រុសអូនណែណាណែណាមានទេ អាអូនថាចាឯងហ្នឹង ធ្លាក់ហើយអញ្ចឹងហ៎មិនបាច់ប្រឡងទេ ទេខ្ញុំថាបងប្រុសធីកតាបងឯងស្អាតដូចណយវ៉ាណេតចឹង អូបងស្មានថាយបងហេលោកពូរយវ៉ាណេតប្រុសដដែលហ្នឹង បាទហ្នឹងហើយបងឯងមុខដូចគាត់ចឹងណា អឺអឺអឺតើឯងណាមុខដូចណយវ៉ាណេតនោះវិញ ច្រៀងបទអីអូន បងដូចក្របសាច់ ទៅទៅទៅច្រៀងណា បងដូចក្របសាច់រសាច់នៅក្នុងខ្យល់ខ្យល់គួយបងវល់វល់បំផាតឆ្ងាយត្រានត្រើយចាប់ពីស្អែកនេះទៅបងត្រូវលៀនអូនហើយសាភាផ្ដាំចុងក្រោយឲ្យអូនថែខ្លួន ចាអូនសុំការពីខ្លាំងបន្តិចណារសាត់មិនមែនរសាច់ទេ បាទ ហើយមួយទៀតខ្យល់ណាមិនខ្យល់ទេ បាទបង និយាយមែនណាបងរសារខ្លួនឯងដែលស្ដាប់បងឯងច្រៀងដល់ចប់សម្រាប់បង no បង no អរគុណបង អរគុណអាឈួតឯងស្អីធ្លាក់ឯងតើអើយបថោថាមកទាំងគ្រួសារបានយោងអ្នកណាម្នាក់ឥឡូវអត់ទាំងអស់តោះទាំងមុនគេទៅ ចាតោះសូមបេក្ខភាពយើងបន្ទាប់ទៀត ជំរាបសួរបងខ្ញុំឈ្មោះអាពេជ្រតារា TikTok អូនតារា TikTok មកពីខាងណាវិញបងក៏ដែរស្គាល់ ចាខ្ញុំមកពីមេធីមនេះហោះ អូនអាចខោបងមើលបន្តិចបានទេ ខ្ញុំមិនមែនសត្វនេះណាបង ចាប៉ុណ្ណឹងបានណាបងដូចជាទលាន់ប្អូនណាចាប់ដើមច្រៀងបានត ឆ្នាំនេះឆ្នាំអូន31ហើយណែគ្មានអ្នកណាឡើយគេដនដឹងហឹម No ចាជំរាបសួរបងទាំងពីរ ចាជំរាបសួរអូនហើយអូនមកប្រឡងទាំងពីរអ្នកចឹងអូនត្រូវជាអីនឹងគ្នាដែរ អូខ្ញុំនឹងគាត់ត្រូវជាកូនភ្លោះបងតែខ្ញុំបងគាត់2ឆ្នាំ អឺអញ្ចឹងមានន័យថាបង្កើតអូនឆ្នាំនឹងមួយហើយមកអូន2ឆ្នាំក្រោយបង្កើតមួយទៀត ចាបង អូ ស្រុកអូនចម្លាញ់ណាណូឈ្មោះអីស្រុកហ្នឹង ឃុំកនិកាស្រុកកនិកាខេត្តកនិកា ហើយភូមិនឹងមានតែគ្រួសារអូននៅទេត្រូវអត់គេរើផ្ទះអស់ហើយត្រូវទេ ចាបង អូខេអាចចាប់ផ្ដើមបានអូនទាំងពីរ បាំងមួយខែទៀនដល់រដូវភ្ជុំខ្ញុំពេញក្រមុំម៉ែបងខំឲ្យយកប្តី no No ចាអរគុណបង ចាសួស្តីអាចចាប់ផ្ដើមបាន តស៊ូក្រមមេឃក្តៅមកលុបភ្លៀងគិតថាមានសំណាងមានអូនក្បែរ អឺអត់ទៅបងប្អូនមកជ្រៀងឬក៏មកសតមេលេខ បើនិយាយច្រើនទេ no ហ្មងទៅ No. ស្ដីអម៉ាក់អូនឈើ អីអានេះឆ្លើយណោះគិតមិនឥឡូវ ឲ្យប្រឡងសិនទៅ ចាប់ផ្ដើមហើយ អូនលឺដីបេះដូងមកកំពុងត្រូវកើតស្រមៀមីបេះដូងមកកំ 20ពាក្យជ្រៀងខុស10ពាក្យបាត់ហើយ No ទៅហើយ ជំរាបសួរបងស្រីស្អាតទាំងពីរនាក់ ចាអូនអូនឯងស្អាតទេក៏គួរឲ្យស្រឡាញ់ដែរចាប់ញិចលើហ្នឹង អូនត្រូវជាអ្វីនឹងគ្នាដែរ ខ្ញុំទាំងពីរនាក់ជាកូនភ្លោះបង អូកូនភ្លោះទៀតហើយរៀងគ្រាន់ជាងគូមិញតិចហើយអូនជ្រៀងបាត់អីដែរចាប់ដើមឥឡូវហ្នឹងមក ឆ្នាំមុនថ្ងៃនេះម៉ោងនេះពេលនេះបងឈរទីនេះឈរចិត្តរៀមរាហេតុអ្វីឆ្នាំនេះបានចាំងបាច់ផ្កាស្ងាត់សូនឆឹងបងឮគេថាអូនលួចមានអ្នកថ្មី បាត់ការបាត់ម្ចាំងក៏បើបើ Yes. Yes. សម្រាប់អូនតូច No. No. អូអរគុណឯងបងបងជាប់ឯអូនណាទីកន្លែង ចាតាសុំតែបន្តទៀតចាអត់តអូនកម្មវិធីនេះមិនមែនជាកម្មវិធីបង្ហាញម៉ូដទេណាប្រយ័ត្នគេធាក់បាច់ចកេះ ទាំងពីរអ្នកហ្នឹងត្រូវជាអីនឹងគ្នាដែរ កូនភ្លោះបង អីអីកម្មវិធីយើងឆ្នាំនេះសម្បូរកូនភ្លោះណោះហើយអូនទាំងពីរហ្នឹងមកពីស្រុកណាវិញ ចាខ្ញុំមកពីភូមិគួយព្រៃស្រុកគួយព្រៃ អីក៏ទៅកន្លែងកូនភ្លោះនេះនិងកន្លែងកូនភ្លោះនោះរស់នៅចម្លែកចម្លែកណាចាអូនតាខ្ជិលសភាច្រើនណាមកមក ឆ្នាំអូន16សុំស្រឡាញ់សុំស្រឡាញ់ឆ្នាំអូន16សុំស្រឡាញ់សុំស្រឡាញ់មានព្រួយឡាយណាហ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 ាជីវិតដូចកាយខ្លាំងក្រអូបផ្សា អូយក៏ទៅកន្លែងអូនប្រុសឯងមិញនេះកន្លែងប្រទេសខ្យល់សាយមិញនេះដូចបែកកង់ឡានអញ្ចឹង បងមានអូនស្អីក៏មិនបាន មីអូនអញបាច់លាអីស្មានគេមិនដឹងហ្នឹងហ៎ឥឡូវចាំស្ដាប់ចែកដាក់បន្ទូអយេមីអូនស្រី Yes អូនមួយស្រី ចង់ខ្ញុំមកស្រីដែរតា No. No. ទៅផ្ទះមុនបានណា នឹងឈួត អីជេរឯងទៀតនឹងស្លាប់ ចាសួស្តីបងទាំងពីរខ្ញុំឈ្មោះកន្ធាបេឡា ចាសួស្តីអូនហើយភ្នែកអូនកាត់អីណាបើមិនចង់ចេញអញ្ចឹង ចាខ្ញុំកូនកាត់បងកូនកាត់ក្រេហើយនឹងប្រាំងបង អីសិតកាត់ក្រេទៀត សិតតែកាត់ប្រាំងទៀត អត់តអូននៅក្រេនៅប្រាំងសិតតែមុខដូចអូនអញ្ចឹងហី ចាបងនៅប្រាំងហើយនឹងនៅក្រេមុខស្អាតដូចខ្ញុំច្រើនណាស់ណា បងនិយាយមែនកុំខឹងណាមុខអូនណាដូចតែនោះឯង អូយបងហ៎ដូចសិបពិសីក៏មិនបាន ចាអូនតើបងបន្តនៅមើលមុខអូនទៀតគឺបងសល់ឆ្លាក់ក្អួតហ្មងចាដូចគណៈកម្មការយើងនិយាយអញ្ចឹងថាមុខអូនដូចតាមនឹងអាយតអាចបកស្រាយបទចម្រៀងបាន អូនលេងប្តីហើយចឹង No. No តោះអូនទៅផ្ទះហើយយើងមិនទៀតឡើយ មានតែអីទៀតទៅផ្ទះបើកលុយ តោះ ហើយសង្ឃឹមអាតងាឯងមួយថាបានជាប់គេហើយមានអីជ្រៀងដូចឈួតបើកូនគេវិញខ្ជូតក៏ខ្ជូតមុខក៏ស្អាតជ្រៀងក៏ព្រោះកូនឯងវិញមុខឃើញគួរឲ្យចង់ចាប់បោកត្បោចូលក្រោមគេឲ្យឆាប់ទៅ បាទ អេត្បោចូលមែន